ស្វាគមន៍មកកាន់ DAP Plus New ប្រមុខការទូតខ្មែរនឹងចូលរួមថ្លែងការក្នុងសន្និសីទពាក់កណ្ដាលអាណត្តិរដ្ឋមន្ត្រីការបរទេសនៃចលនាមិនចូលបកសម្ព័ន្ធលោកប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីការបរទេសកម្ពុជានឹងអញ្ជើញចូលរួមព្រមទាំងថ្លែងការណ៍នៅក្នុងសន្និសីទពាក់កណ្ដាលអាណត្តិរដ្ឋមន្ត្រីការបរទេសនៃចលនាមិនចូលបកសម្ព័ន្ធតាមប្រព័ន្ធវីដេអូនៅថ្ងៃទី13-14ខែកក្កដាឆ្នាំ2021នៅទីក្រុងបាគូសាធារណរដ្ឋអាស៊ែរបៃសង់ការចូលរួមនេះគឺតបតាមការអញ្ជើញរបស់លោក Jeyhun Bayramov រដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋអាស៊ែរបៃសង់យោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសខ្មែរកាលពីថ្ងៃទី12កក្កដាបានឲ្យដឹងថាក្រៅមូលបត់ចលនាមិនចូលបកសម្ព័ន្ធស្ថិតនៅចំណុចកណ្ដាលនៃកិច្ចខិតខំប្រឹងប្រែងពហុភាគីក្នុងការឆ្លើយតបទៅនឹងបញ្ហាប្រឈមសកលសន្និសីទតាមប្រព័ន្ធវីដេអូនេះនឹងផ្ដល់ឱកាសដល់រដ្ឋសមាជិកនៃចលនាមិនចូលបកសម្ព័ន្ធពិនិត្យមើលវឌ្ឍនភាពដែលសម្រេចបានលើបញ្ហាផ្សេងផ្សេងពាក់ព័ន្ធនឹងរបៀបវិរៈនៃចលនាមិនចូលបកសម្ព័ន្ធចាប់តាំងពីកិច្ចប្រជុំកម្ពុជានៅក្រុងបាគូឆ្នាំ2019ក៏ដូចជាធ្វើការពិភាក្សានិងផ្លាស់ប្ដូរយោបល់គ្នាអំពីទួនាទីរបស់ NAM ក្នុងការឆ្លើយតបទៅនឹងកំណើននៃបញ្ហាប្រឈមនានាឲ្យកាន់តែមានប្រសិទ្ធភាពសេចក្តីថ្លែងការណ៍របស់លោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុននឹងផ្ដោតលើមជ្ឈបាយនិងរបៀបដើម្បីធ្វើការឆ្លើយតបទៅនឹងបញ្ហាប្រឈមសកលនានាតាមរយៈកិច្ចខិតខំប្រឹងប្រែងសហប្រតិបត្តិការពហុភាគីពង្រឹងគុណតម្លៃនៃពហុភាគីនិយមនិងកិច្ចសហប្រតិបត្តិការអន្តរជាតិសម្រាប់បានការអភិវឌ្ឍប្រកបដោយចីរភាពនិងវិបលភាពសម្រាប់មនុស្សជាតិនៅក្នុងបដិវត្តឧស្សាហកម្មទី4និងជំហររបស់កម្ពុជាចំពោះពហុភាគីនិយមសម្រាប់សន្តិភាព